ជំរាបសួរបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ថ្នាក់ភាសាអង់គ្លេសផ្នែកវេយ្យាករណ៍របស់យើងថ្ងៃនេះយើងសិក្សាមេរៀនបន្តដល់មេរៀនទី9នៃឃូកွာមែនទេនៃវេយ្យាករណ៍ទី1របស់យើងមួយប៉ុបអ៊ីលថ្ងៃនេះទម្រង់វេយ្យាករណ៍របស់យើងយើងរៀនអំពីទម្រង់អតីតកាលគឺទម្រង់អត្តនិងអត្តមែនទេដែលយើងប្រើជាមួយនឹងកិរិយាសព្ទឬក៏គុណនិងនាមធុងសាវ៉ាហេងយងសាតើនេះដែលទម្រង់នេះគឺយើងប្រើនៅអតីតកាលអ្វីដែលយើងបានធ្វើរួចហើយអញ្ចឹងយើងប្រើទម្រង់អត្តនិងអត្តនេះហើយហើយយើងមើលពីរបៀបប្រើនេះមុនហើយចាំយើងទៅមើលអំពីអត្តន័យនៃការប្រយោគរបៀបប្រើទម្រង់នេះរាល់កិរិយាសព្ទឬគុណនាមណាដែលបញ្ចប់ដោយស្រៈអានិងស្រៈអូយើងប្រើជាមួយនឹងអត្តសយោពេលយើងប្រើជាមួយអត្តប៉ុន្តែបូកជាមួយនឹងទម្រង់អាអយោទៀតដល់ណាអាខ្ញុំសរសេរនៅខីចុះលឿនជាងមានទម្រង់នេះ AO យើងបូកជាមួយនឹង AT ហើយបន្តមកយើងបូកជាមួយនឹងទម្រង់ AO ឬក៏ OO តើណាប៉ុន្តែដោយសារតែវាមាន patchim អញ្ចឹងយើងប្រើ OO ទាំងអស់មែនទេហើយដោយសារវាចប់ដោយស្រៈ O អញ្ចឹងតើជាអី Padastoyo Mogastoyo ហើយបន្តមក Hetsoyo តើណាអូខេអញ្ចឹងយើងត្រូវចាំថាកិរិយាសព្ទឬក៏គុណនាមដែលបញ្ចប់ដោយស្រៈ A និងស្រៈ O យើងប្រើជាមួយនឹង at ហើយក្រៅពីស្រៈ A និងស្រៈ O មានដូចជាស្រៈ O U U E A យីហ្នឹងអាហ្នឹងយើងប្រើជាមួយ osoyo ហើយបើសិនជា hada ទៅជា hesoyo តើឯងអរគ្នាអាហ្នឹងវាបំបែកទម្រង់របស់វាណាដូចជា phatta ហ្នឹងវាប្រែថាទទួលមែនទេដល់ពេលបានទទួល phadasoyo ដល់នេះ phadasoyo បានទទួលហើយ mokta ដល់ពេលយើងសាងបានញ៉ាំមកអស់ទៅមែនទេមកអស់ទៅតើអ្នកនេះហើយចុះបើសិនជាយើងថារៀនហើយនឹងបានរៀនអញ្ចឹងរៀនវាជាបច្ចុប្បន្នណាខ្ញុំរៀនភាសាកូរ៉េអញ្ចឹងណាខុងប៊ូហេយ៉ូមែនទេប៉ុន្តែដល់ពេលខ្ញុំនិយាយថាខ្ញុំបានរៀនភាសាកូរ៉េអញ្ចឹងខុងប៊ូហេតសយ៉ូតើអ្នកនេះអញ្ចឹងវាខុសគ្នាកន្លែងហ្នឹងពីទម្រង់អតីតកាលនិងទម្រង់បច្ចុប្បន្នតើអ្នកនេះតោះអញ្ចឹងដើម្បីកាន់តែច្បាស់យើងទៅមើលសភៅបកប្រែជាមួយគ្នាហើយចាំយើងមកធ្វើលំហាត់អនុវត្តតោះតោះអូខេសម្រាប់កន្លែងនេះគឺយើងនឹងសិក្សាអំពីរបៀបប្រែជាមួយគ្នាធុងសាហៀងយងសាអត់អត់មែនទេអត់អត់ទម្រង់ទាំងពីរនេះគឺជាទម្រង់អតីតកាលដែលគេប្រើដើម្បីពិពណ៌នានៅសកម្មភាពអ្វីមួយដែលបានកើតឡើងរួចទៅរួចហើយមែនទេឬកាត់ឡើងក្នុងអតីតកាលមានតែយើងនិយាយសម្រាប់រឿងណាដែលកាត់ឡើងរួចហើយឬកាត់ឡើងក្នុងអតីតកាលតើអ្នកទាំងនេះដូចខ្ញុំបាននិយាយមិញអញ្ចឹងយើងកំពុងរៀនអាហ្នឹងណាខុងប៊ូហេយ៉ូបច្ចុប្បន្នដល់ពេលថាខ្ញុំបានរៀនភាសាកូរ៉េខុងប៊ូហេសយ៉ូមែនទេយើងប្រើជាទម្រង់អតីតកាលដូចញ៉ាំបាយអញ្ចឹងយើងនិយាយថាខ្ញុំញ៉ាំបាយអាហ្នឹងបច្ចុប្បន្នកាលដល់ពេលខ្ញុំបានញ៉ាំបាយហើយអញ្ចឹងជាទម្រង់អតីតកាលតើអ្នកទាំងនេះអញ្ចឹងបច្ចុប្បន្នអតីតកាលនិងអនាគតបើយើងនិយាយទៅថ្ងៃនឹងជាបច្ចុប្បន្នម្សិលមិញជាអតីតកាលថ្ងៃស្អែកជាអនាគតអញ្ចឹងយើងរៀននេះទីអំពីរឿងនៃការឡើងពីម្សិលមិញឬការឡើងដែលរួចហើយមុននឹងអីយ៉ាងតែអូខេតោះឥឡូវយើងមើលឧទាហរណ៍គេដល់យើងនេះគេថាជីគឹមឈិនគូរឺម៉ាន់ណាយោមែនទេជីគឹមឈិនគូរឺម៉ាន់ណាយោអញ្ចឹងទម្រង់បច្ចុប្បន្នព្រោះឯងខ្ញុំឥឡូវនេះខ្ញុំជួបជាមួយមិត្តភក្តិអញ្ចឹងឥឡូវយើងកំពុងជួបមិត្តភក្តិពងជាលេមិត្តភ័ក្រឬក៏ពងតញ្ញាមិត្តភ័ក្រអញ្ចឹងគឺនៅណាកំពុងជួបមិត្តភ័ក្រអញ្ចឹងឬក៏អង្គឥឡូវណាឥឡូវនៅជួបមិត្តភ័ក្រអញ្ចឹងដល់ពេលយើងនិយាយថាជាទម្រង់អតីតកាលសម្រាប់ខ្ញុំបានជួបជាមួយនឹងមិត្តភ័ក្រឬក៏
អឺម្សិលមិញកាលពីម្សិលថ្ងៃអីទៅខ្ញុំបានជួបជាមួយមិត្តភ័ក្តិអញ្ចឹងយើងប្រើទម្រង់អតីតកាលអត់ឬក៏អត់ហ្នឹងហើយដើម្បីបញ្ជាក់ពីទម្រង់ថារឿងហ្នឹងយើងបានធ្វើរួចហើយចប់ហើយឃើញទេដូចគ្រូចកែហាឈិនគូឬមនសិតបិទឡើយនេះឈិនគូតានេះសំទោខ្ញុំសេខឈិនគូតានេះគ្រូចកែឈិនគូឬមនសិកាលពីម្សិលមួយថ្ងៃបានជួបជាមួយនឹងមិត្តភ័ក្តិតានេះโอเคអញ្ចឹងអានេះបច្ចុប្បន្នអានេះគឺអតីតកាលតោះណាតោះយើងមើលវាបែកទម្រង់របស់គ្នាវាបែកទម្រង់ប្រើគឺរាល់កិរិយាសព្ទឬគុណនាមដែលបញ្ចប់ដោយស្រៈអាស្រោយើងប្រើជាមួយអត្ថស័យអឺស្រៈអអ៊ូអ៊ីអ៊ីផ្សេងផ្សេងហ្នឹងគឺយើងប្រើជាមួយនឹងអត្ថស័យអឡើយនេះក៏ខុសដែរបងប្អូនតាមពិតឡើយនេះអត្ថស័យទេតន្តែខ្ញុំវាយខុសអញ្ចឹងឡើយនេះគឺអត្ថស័យមិនអត្ថពីទេអត្ថស័យតោះណាយ៉ាងណែបើសិនជាបញ្ចប់ទៅដោយស្រៈអអ៊ូអ៊ឺអ៊ីគឺយើងប្រើជាមួយនឹងអត្ថស័យតោះណានេះយើងមើលឡើយនេះមកអអ៊ូអ៊ឺអ៊ីគឺប្រើជាមួយនឹងអត្ថស័យបន្ទាប់មករាល់កិរិយាសព្ទ hada គឺយើងប្រើជាមួយនឹង het សយតោះឯងនេះយកគី hada het សយតោះណាយើងមើលឧទាហរណ៍ក្នុងពាក្យដូចជា phata phada សយដែលយើងបាននិយាយហើយ kada ទៅអញ្ចឹងបច្ចុប្បន្នទៅថាបានទៅកាត់សយោតើអ្នកនរបន្តមកស៊ីតាញ៉ាំបាយតាសម្រាញ៉ាំស៊ីអត់សយោមែនស៊ីអត់សយោបានសំរៈមកតាមកតាមកកយោយើងញ៉ាំយើងបាយថាញ៉ាំបាយមែនទេប៉ុន្តែដល់ពេលយើងនិយាយថាបានញ៉ាំបាយប្រើវិញមកកសយោមែនមកកសយោញ៉ាំបានញ៉ាំបាយដូចខុងប៊ូហាតាខុងប៊ូហេសយោយោរីហាតាយោរីហេសយោមែនទេបានធ្វើមហោបយូរីហេសយោតើអ្នកនរអញ្ចឹងអានេះជំនុំអតីតកាលអញ្ចឹងការប្រើជំនុំអតីតកាលវាសំខាន់ក្នុងការនិយាយពីព្រោះបើសិនជាយើងនិយាយខុសថាយើងបានធ្វើហើយឬមិនធ្វើហើយអញ្ចឹងវាខុសគ្នាឆ្ងាយតើណាដូចខ្ញុំនិយាយថាខ្ញុំគេសួរផាមកសយោជួរតាបានញ៉ាំបាយនៅដល់ពេលយើងឆ្លើយយើងស្មានតែគេហៅញ៉ាំបាយយ៉ាងណែអញ្ចឹងអាចបាយហើយតើណាដូចគេសួរធ្វើការថាអ្នកធ្វើហើយទៅយឺថៃសយោដល់ពេលថាណែណែអញ្ចឹងយើងស្មានតែគេថា il tha heo អញ្ចឹងថាឲ្យធ្វើការងារទាំងអស់ដល់ពេលយើងស្អាតបានគេថា il tha het so yo តើអ្នកនរខ្ញុំវាខុសគ្នាកន្លែងហ្នឹងព្រោះអីវាខុសគ្នាតាសំឡេងដូចជាខ្ញុំអូសៀតតកាយក៏សួរថា il tha het so yo il tha het so yo តើតើធ្វើបាក់ធ្វើការងារអស់ហើយនៅអញ្ចឹងហើយមួយទៀត il tha heo il tha heo អញ្ចឹងអញ្ចឹងមិនថាតើអ្នកបានធ្វើហើយអស់នៅសូមធ្វើការងារហើយអស់អញ្ចឹងអញ្ចឹងវាខុសគ្នាតាត្រឹមអាសរី head និង hair ហ្នឹងទេអញ្ចឹងជួនកាលយើងអាចច្រឡំអញ្ចឹងក្នុងការស្ដាប់ក្នុងការនិយាយយើងប្រយ័ត្នខ្លាំងហ្នឹងព្រោះវាមួយរឿងចប់មួយរឿងមិនទាន់ចប់តើអ្នកនរគ្នាអូខេតោះឥឡូវយើងមកបកប្រែប្រយោគជាមួយគ្នាគេថាយ៉ងហ្វាឬផាសៃអូមែនទេខ្ញុំបានមើលភាពយន្តដូចយ៉ងហ្វាឬពូតាពូដានេះដឹងហើយពូដាខ្ញុំបែរតែមើលមែនទេពូថាដល់ពេលពូដាលុបដាចេញសល់ពូមិនចឹងពូមកចាប់ដោយស្រអូអញ្ចឹងយើងបូកជាមួយអីបូកជាមួយនឹងអាត់មែនទេបូកជាមួយអាត់ហើយបូកជាមួយនឹងអីគេអយោផារ៉ាសយោមែនទេផារ៉ាសយោអញ្ចឹងអូផាត់សយោពូវាមានស្រអូវាអត់មានផាត់ឈីមមែនទេបើវាមានផាត់ឈីមទើបយើងដាក់អាត់ដល់ពេលវាអត់ផាត់ឈីមអញ្ចឹងយើងយកតែស្រាហើយនឹងសាំងស៊ីអ៊ុតមកទេមែនទេអញ្ចឹងទៅជាផាត់សយោអញ្ចឹងនៅខាងក្រោមនេះគឺផាត់សយោ
តណា phát sở yon នៅនេះតើយើងថាខ្ញុំបានមើលភាពយន្តទី2អូជេថេកស៊ីរថាសៃអូកាលពីសម័យបានជីតាស៊ីមែនទេអញ្ចឹងថាតាថាតាក៏ស្រអាដែរមែនទេថាតាបូកជាមួយនឹងអាត់បូកជាមួយនឹងអយោអញ្ចឹងដល់ពេល a នេះវា a ដូចគ្នាអញ្ចឹងយើងដាក់តាស៊ីអ៊ូតមកថាសយោមែនទេអូខេហើយបន្តមកទៀតទី3អូជេហាន់គុកឆេគលអ៊ីលកោសៃអូមែនទេថាកាលពីសម័យបានអានសភៅគូកូរ៉េមែនទេហាន់គុកក៏ឆេមានសភៅភាសាគូរ៉េសាប៊ុន지난달에청소했어요មែនទេថាកាលពីខែមុនបានសម្អាតរួចហើយមែនទេឬក៏បានសម្អាតរួចហើយកាលពីខែមុននឹង지난달에ចង់ស្វែងយ៉ាងរឿងនឹងវាកាត់ឡើងរួចហើយចប់ហើយអញ្ចឹងយើងប្រើជាទម្រង់អតីតកាលតោះណាតោះគឺថាអឺ어제친구하고동대문시장에갔어요មែនទេបានទៅផ្សារធំដែរមុនជាមួយនឹងមិត្តភ័ក្តិកាលពីម្សិលមិញណា어제친구하고동대문시장에갔어요តោះអរគ្នាណាយើងប្រើជាទម្រង់អតីតកាលនៅរឿងណាដែលបានកាត់ឡើងចប់ហើយយើងប្រើទម្រង់អតីតកាលតោះឥឡូវយើងស៊ើបជាមួយគ្នាយើងស៊ើបតាស៊ីយ៉ាងឯសារាមីម៉ាន់តាយើងទៅម៉ាន់តាស្រអាមែនទេយើងឯងម៉ាណាសយោម៉ាណាសយោដល់ពេលទី2កោគី에서부모님을선물을사다យើងសាដាស្រអាមែនទេស្រអាយើងប្រើអាសយោទៀតអញ្ចឹងអីគេដែរសាសយោពីព្រោះវាមានផាត់ឈីមដែរអញ្ចឹងយើងយកស្រអាមកដល់ពេលស្រអាមកស្រអានឹងស្រអានេះជន់គ្នាអញ្ចឹងគេដាក់តែស្រអាតែមួយឯងតែមកគេយកសាំងជើងសាំងស៊ីអ៊ុតមកដាក់មីក្រូវីមកហើយដាក់អយកមកគឺត្រូវហើយសាសអយកតណែ3បនខឹងចោស៊ីតាងឯ3កេតាងើមកតាអញ្ចឹងគេថាបានញ៉ាំសម្លស្កោមន់3កេតាងស្កោមន់ទាំងមូលហើយគេដាក់ថែឈូមែននៅក្នុងនឹងហើយដាក់បាយអីហ្នឹងទៅក្នុងនឹងហ្នឹងគេ3កេតាងសម្លស្កោមន់ហើយស្កោទាំងមូលហ្នឹងស៊ីតាគុនឈោះស៊ីតាងឯសាំកថាងមកតាបានញ៉ាំបាយបានញ៉ាំសាំកថាងនៅឯភុជនីយដ្ឋាននៅក្បែរក្បែរនេះគុនឈោអញ្ចឹងក្បែរក្បែរម្ដុំអញ្ចឹងគេគុនឈោតើណាអញ្ចឹងមកតាស្រអមែនទេមកតាស្រអអញ្ចឹងយើងប្រើមួយអត់អញ្ចឹងមកស្តយោតើអ្នកនេះយើងមកស្តយោបន្តមកសាំកថាងលអាជូមកអ៊ីតាមែនម៉ាត់អ៊ីតាដល់ពេលយើងអានស៊ីអ៊ូតឡើងទៅលើម៉ាស៊ីតាម៉ាស៊ីតាយ៉ាងម៉ាស៊ីតាយ៉ាងស្រាអ៊ីស្រាអ៊ីប្រើមួយអីប្រើមួយអត់មែនទេតើអ្នកនេះយ៉ាងនេះស្រាអ៊ីយ៉ាងយើងបូកជាមួយនឹងអត់សយោយ៉ាងទៅជាអីអាជូម៉ាស៊ីតសតសយោតើនេះម៉ាស៊ីសតសយោតើបច្ចេកឆ្ងាញ់ម៉ាស៊ីសតសយោតើនេះពួកឯងយើងបានញ៉ាំអស់ហើយញ៉ាំតាំងពីម្សិលមិញនេះណាអញ្ចឹងហើយម៉ាស៊ីសតសៃអស់វាបានឆ្ងាញ់ណាតែវាឆ្ងាញ់ណាតោះបន្តមកប្រយោគចុងក្រោយគូរីโกសាជីនដូជីតាហ៎ក៏ហើយក៏បានថតរូបផងដែរអញ្ចឹងជីតាស្រីទៀតហើយយើងប្រើមួយអត់មែនទេសាជីនដូជីកោសយោមែនទេសាជីនដូជីកោសតែបានថតរូបផងដែរតោះនេះបងប្អូនអូខេអញ្ចឹងនេះគឺជាការប្រើប្រាស់ទម្រង់អតីតកាលអត់អត់ណែអត់នឹងអត់អញ្ចឹងបងប្អូនត្រូវចំណាំទាំងអស់នេះនៅទម្រង់បំបែកវាហើយនឹងនិយមន័យនិយមន័យយើងគ្រាន់តែថាយើងប្រើអតីតកាលឬនៃការរួចហើយ
ហើយរបៀបបំបែកមានតែ3យ៉ាងទេ a o ផអាត់ u o u ឺ i ផអត់ហើយ hada ទៅជា head តើអ្នកនរគ្នាងាយស្រួលចាំហ្នឹងមែនទេព្រោះនៅដូចខ្ញុំនិយាយពីតបពីដើមមានរៀនអញ្ចឹងវេយ្យាករណ៍តម្រងបែកវេយ្យាករណ៍ការ៉េមានតែ3ទេ pachimita pachimapta real phukuchik pi phukuchik និយាយទៅយើងនិយាយពី phukuchik ការប្រែប្រួលរបស់គ្នាច្បាស់បន្ទាប់មកតម្រងផាឈីមីតាអឺហ្នឹងអញ្ចឹងវាមានតែប្រមាណក្រុមហ្នឹងទេអញ្ចឹងបងប្អូនចំណាំម្ដងមួយម្ដងមួយយូរយូរទៅតែទេនឹងស្គាល់មកតោះនេះតាគ្នាអូខេតាឥឡូវយើងដឹងអំពីការប្រើប្រាស់របស់វាហើយឥឡូវយើងទៅធ្វើលំហាត់ជាមួយគ្នានៅក្នុងសភៅសាវេទាំងអស់នេះជំរុញបងប្អូនដែលមានដំណងចង់រៀនភាសាកូរ៉េដើម្បីប្រឡងដូវវីសាពី9ទី7ឥឡូវនេះស្វាគមន៍ដូវវីសាពី9ទី7ឬតម្រូវបងប្អូនមានភាសាកូរ៉េហើយបងប្អូនដែលដូវវីសា E7 បានហើយតម្រូវបងប្អូនមានភាសាកូរ៉េដើម្បីបន្ត ID card 2ឆ្នាំដល់ឆ្នាំដល់មែនទេហើយការប្រឡងភាសាកូរ៉េវគ្គសិក្សាវាតាម program តម្រូវបងប្អូនចេះពាក្យវេយ្យាករណ៍ក៏ដូចជាវប្បធម៌កូរ៉េជាពិសេសការសម្ភាសន៍ហើយខ្ញុំបានធ្វើសៀវភៅ2ក្បាលនេះដើម្បីជំនួយដល់បងប្អូនដោយសារសៀវភៅ1ជាសៀវភៅវិញ្ញាសានិងមេរៀនសង្គមកូរ៉េអញ្ចឹងក្នុងនោះមានមេរៀនសង្គមសេដ្ឋកិច្ចវប្បធម៌នយោបាយកូរ៉េនិងវិញ្ញាសាប្រឡងដើម្បីបងប្អូនរៀនធ្វើជាមុនអញ្ចឹងនៅពេលដែលយើងរៀនធ្វើវិញ្ញាសាហើយយើងអាចទៅប្រឡងបានជោគជ័យហើយនៅពេលដែលបងប្អូនធ្វើវិញ្ញាសាបងប្អូនអាចមានចំណុចទៅនឹងពាក្យទៅនឹងវេយ្យាករណ៍អញ្ចឹងបងប្អូនអាចមានសៀវភៅវេយ្យាករណ៍មួយជំនួយផងដែរដែលសៀវភៅវេយ្យាករណ៍នេះថាខ្ញុំមានបញ្យលមេរៀនវេយ្យាករណ៍ភាសាកូរ៉េសំខាន់សំខាន់ពីរកម្រិត1ដល់កម្រិត6បញ្យលជាភាសាខ្មែរអមទៅដោយសន្តានឧទាហរណ៍នៅខាងក្រោមហ្នឹងណាអញ្ចឹងបងប្អូនអាចរៀនភាសាកូរ៉េដើម្បីប្រើប្រាស់ប្រចាំថ្ងៃផងដើម្បីត្រៀមប្រឡងផងព្រោះនៅពេលដែលយើងចេះពាក្យចេះវេយ្យាករណ៍យើងអាចនិយាយប្រចាំថ្ងៃបានយើងអាចប្រឡងដូវវិសាបានហើយអាចបកប្រែប្រយោគបានផងដែរតើដល់គ្នាអញ្ចឹងសម្រាប់បងប្អូនដែលត្រូវការសៀវភៅវិញ្ញាសានិងសៀវភៅវេយ្យាករណ៍ដើម្បីប្រឡងដូវវិសា E7 ឬក៏ប្រឡងជ្រើសរើសកម្រិតរៀនវគ្គក្រសួងដើម្បីដូវវិសាឬក៏បន្តវិសាបងប្អូនអាចឆានែលពេកខ្ញុំនឹងរៀបចំជូនមួយទៀតសម្រាប់បងប្អូនដែលគិតថាយកសៀវភៅទៅសិក្សាអាចយើងយឺតបងប្អូនចង់រៀនជាវីដេអូបន្ថែមខ្ញុំមានបរិញ្ញាបត្រវីដេអូផងដែរដែលវគ្គសិក្សានេះយើងមានតាមសៀវភៅសាវេទៅក្នុង program របស់ក្រសួងផ្ទាល់តែម្ដងណាដែលមានមេរៀនពីវិយាករសន្តានាស្ដាប់អាននៅវប្បធម៌ការ៉េអញ្ចឹងខ្ញុំអានជូនបកប្រែជូនបញ្យលជូនចាក់សលេងសន្តានាបងប្អូនស្ដាប់ហើយបងប្អូនអាចឆ្លៀតរៀនពេលណាក៏បានពេលទៅនេះចូលមើលថ្ងៃកន្លះម៉ោង1ម៉ោងកន្លះម៉ោង1ម៉ោងអាចសិក្សាបានហើយហើយករណីសិក្សាទៅមានចង្អុលអាចឆានទៅប្រឹក្សាជាមួយខ្ញុំបានផងដែរអញ្ចឹងនៅពេលដែលយើងរៀនចេះអានោះយើងអាចប្រើប្រាស់ប្រចាំថ្ងៃបានមានសមត្ថភាពទៅឡងវគ្គសួរហើយកម្រិត5យើងរៀនមេរៀនសង្គមការ៉េកម្រិត5និងវិញ្ញាសាតាមសហវិញ្ញាសាណាដើម្បីបងអាចទៅប្រឡងបានហើយនៅពេលដែលប្រឡងបានហើយយើងអាចដូវវិសាបានយើងអាចយកសញ្ញាបានទុកតវិសាហើយបងប្អូនដែលចង់ដូវទៅ F2R ឬក៏ F299 អីបន្តទៀតអាចតបានផងដែរនឹងបងប្អូនដែលមានដំណងដល់ចូលជំនាញអានឹងយើងអាចសិក្សាបន្តរហូតបានផងដែរតើតាគ្នាវគ្គសិក្សាមួយទៀតគឺវគ្គ topping ដែលថាមានបងប្អូនខ្លះគាត់ថាវគ្គសាវេត្រូវចំណាយពេលរៀនមួយទៀតបងប្អូនត្រូវសម្ភាសត្រូវនិយាយណាតែគាត់អត់ចូលចិត្តនិយាយទេអញ្ចឹងគាត់ចង់រៀនប្លង់ topic ដែលថា topic មានតែវិញ្ញាសាស្ដាប់និងវិញ្ញាសាអានអញ្ចឹងបងប្អូនអាចរៀន topic មួយបាន topic មួយធំហ្នឹងគឺពេលដែលទៅប្លង់យើងប្លង់កម្រិត1កម្រិត2តូចឯងកម្រិត1កម្រិត2វាអត់ធ្វើប្របាយហើយយើងធ្វើតែវិញ្ញាសាស្ដាប់និងវិញ្ញាសាអានអញ្ចឹងយើងគាត់ថាគ្រិះហើយបន្តមកស្ដាប់គ្រិះទៀតអញ្ចឹងគឺចប់តែម្ដងហើយបងប្អូនប្លង់បានបងប្អូនប្រឡងបានកម្រិត2គឺអាចយកមកដាក់ដូវវិស័យ7បាននិងយកមកតវិស័យ7បានហើយហើយក៏អាចដូរយក topic ហ្នឹង topic កម្រិត2ដូរយកមករៀនសាវេកម្រិត3បានផងដែរអញ្ចឹងបើតើបងប្អូនរៀនកម្រិត3ដល់កម្រិត5ទៅគឺអាចធ្វើសញ្ញាបត្រនឹងបានរហូតត E7 ក៏បានដូរទៅ F2R ក៏បានដូរទៅ F5 ក៏បានអញ្ចឹងគឺបងប្អូនប្រើបានរហូតតែម្ដងតើដល់គ្នា
អញ្ចឹងសិស្សប្អូនដែលត្រូវការសៀវភៅវិញ្ញាសាដើម្បីយកទៅរៀននឹងប្រឡងដូវីសាបងប្អូនត្រូវការសៀវភៅវេយ្យាករណ៍ឬក៏បងប្អូនត្រូវការសិក្សាវគ្គអនឡាញតាមសៀវភៅសាវត្ថុក្នុងប្រូក្រាមរបស់ក្រសួងនិងវគ្គ topic អាឆាតមកខាងពេកដើម្បីប្រឹក្សាជាមួយខាងខ្ញុំហើយសិក្សាជាមួយគ្នាដើម្បីដូវីសាក៏ដូចជាប្រើប្រាស់ប្រចាំថ្ងៃបានតើអ្នកគ្នាអូខេអញ្ចឹងវីដេអូនេះមានប៉ុណ្ណឹងអរគុណជួបគ្នានៅវគ្គសិក្សារបស់យើងជំរាបលា